សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកធ្វើបង្អែមសណ្តែកឥន្ធនូទាំងអស់គ្នាសំក្នុងនោះមានដូចជាសណ្តែកដីសណ្តែកខៀវសណ្តែកខ្មៅសណ្តែកក្រហមហើយយើងអាចដាក់សណ្តែកដែលយើងចូលចិត្តបន្ថែមទៀតត្រាំទុករយៈពេលពី4ទៅ5ម៉ោងដើម្បីសណ្តែកនឹងរីកបន្ទាប់មកទៀតយើងយកវាទៅស្ងោររយៈពេល40ទៅ60នាទីពេលដែលសណ្តែកនឹងចាប់ផ្ដើមរីកហើយយើងដាក់ស្ករត្នោតចូលខ្ញុំដាក់ត្រឹមតែ3ស្លាបព្រាព្រោះខ្ញុំអត់ចូលចិត្តផ្អែមឬក៏យើងអាចដាក់ស្ករផ្សេងទៀតក៏បានដែរហើយយើងធ្វើការបិទភ្លើងវាសិនណាថ្ងល់ទុកដើម្បីឲ្យវារីកបន្ថែមទៀតយើងចាប់ផ្ដើមពីជាមុនណាហើយយើងបើកភ្លើងវិញមកទុកវាឲ្យពុះរយៈពេលប្រហែលជា5នាទីទៀតណា5នាទីក្រោយមកទៀតសណ្តែកយើងក៏បានរួចរាល់ហើយនេះសណ្តែកឥន្ធនូរបស់យើងណាពងល្មមឆ្ងាញ់អត់ស្រួយពេកអត់ប្រហុយជ្រុលយើងអាចញ៉ាំចាំហ្មងបានដែរញ៉ាំទៅពេលចឹងវាត្រជាក់ក្នុងវាក៏យើងអាចញ៉ាំជាមួយនឹងខ្ទិះដូងឬក៏ដោះពេលស្អប់ថែមសម្រាប់អ្នកដែលចូលចិត្តញ៉ាំត្រជាក់វិញយើងយកវាទៅក្លាសេហើយដាក់ជាមួយនឹងភេសជ្ជៈដែលយើងចូលចិត្តនេះខ្ញុំដាក់ជាមួយនឹងទឹកសណ្តែកហើយដាក់ទឹកកកមកត្រជាក់ឆ្ងាញ់មែនតើឬក៏យើងដាក់ជាមួយនឹងតែបៃតង